ក្រសួងទេសចរគឺបានបណ្ដោះបណ្ដាលគ្រូបង្គោលជាតិផ្នែកការិយាល័យបាទជួមុខសេវាកម្មសន្តាគារក្រសួងទេសចរកាលពីថ្ងៃទី24សីហាម្សិលមិញនៅសន្តាគារ Nagavel គឺបានបណ្ដោះបណ្ដាលបាទគ្រូបង្គោលជាតិផ្នែកការិយាល័យជួមុខនៃសេវាកម្មសន្តាគារប្រយោជន៍ដើម្បីឆ្លើយតបទៅនឹងកំណើនភ្ញៀវទេសចរជាតិនិងអន្តរជាតិនៅពេលដែលមានសមាហរណកម្មអាស៊ាននាចុងឆ្នាំ2015នេះលោកត្រីឈៀវដែលជាប្រធានលេខាធិការដ្ឋានបាទសន្ទុះគឺលេខាធិការដ្ឋាននៃគណៈកម្មាធិការជាតិជំនាញទេសចរបានមានប្រសាសន៍ថាវគ្គបណ្ដុះបណ្ដាលគ្រូបង្គោលជាតិផ្នែកការិយាល័យជួមុខនៃសេវាកម្មសន្តាគារនេះធ្វើឡើងរយៈពេល7ថ្ងៃបាទចាប់ពីថ្ងៃទី24ដល់ថ្ងៃទី30ខែសីហា2015ដែលមានសិក្ខាកាមចូលរួមចំនួន30នាក់មកពីតំណាងសន្តាគារមួយចំនួននៅក្នុងក្រុងភ្នំពេញលោកបន្តថាការបណ្ដុះបណ្ដាលនេះគឺធ្វើឡើងដើម្បីពង្រឹងបាទសមត្ថភាពដល់បុគ្គលិកដែលកំពុងបម្រើការងារនៅក្នុងវិស័យទេសចរផ្នែកការិយាល័យជួមុខនៃសេវាកម្មសន្តាគារគណៈដែលវិស័យនេះកំពុងត្រូវការបុគ្គលិកជាច្រើនដែលមានសមត្ថភាពច្បាស់លាស់លោកថាយើងមិនខ្វះមនុស្សធ្វើការទេក៏ប៉ុន្តែយើងខ្វះអ្នកជំនាញលើវិស័យទេសចរដូច្នេះបានជាត្រូវបន្តបណ្ដាលជំនាញវិជ្ជាជីវៈដល់ពួកគាត់គាត់អាចរៀនផងធ្វើការផងថ្ងៃក្រោយគាត់ទទួលបានសញ្ញាបត្រនេះគឺជាយុទ្ធសាស្ត្រស៊ីជម្រៅចំណែកឯអាដាមបសុខុមដែលជារដ្ឋលេខាធិការក្រសួងទេសចរវិញក៏បានថ្លែងឲ្យដឹងផងដែរថាវគ្គបណ្ដុះបណ្ដាលផ្នែកការិយាល័យជួមុខនៃសេវាកម្មសន្តាគារគឺជាផ្នែកមួយនៃផែនការសកម្មភាពរបស់ក្រសួងទេសចរនៅក្នុងការអភិវឌ្ឍជំនាញវិជ្ជាជីវៈទេសចរស្របតាមស្តង់ដារជាតិនិងអាស៊ានព្រមទាំងជួយទ្រទ្រង់ដល់ការអនុវត្តកិច្ចព្រមព្រៀងទទួលស្គាល់គ្នាទៅវិញទៅមកលើអ្នកជំនាញទេសចរអាស៊ានដើម្បីត្រៀមចូលសមាហរណកម្មសេដ្ឋកិច្ចអាស៊ានឆ្នាំ2015សម្ដៅពង្រឹងសមត្ថភាពដល់អ្នកដែលកំពុងធ្វើការនៅក្នុងសេវាកម្មសន្តាគារឲ្យក្លាយទៅជាអ្នកជំនាញទេសចរអាស៊ានហើយអាចមានលទ្ធភាពបម្លាស់ទីការងារក្នុងតំបន់បានលោកប៉ាក់សុខុមបានបញ្ជាក់ថាក្រសួងទេសចររំពឹងថានៅឆ្នាំ2020វិស័យទេសចរកម្ពុជានឹងនាំចំណូលចូលជាតិចំនួន5កោតលានដុល្លារសហរដ្ឋអាមេរិកនិងបង្កើតការងារដល់ផ្ទាល់ជូនប្រជាពលរដ្ឋកម្ពុជាប្រមាណ1លាននាក់